អ្នកប្រយុទ្ធអេរ៉ង់បេះដូងកម្ពុជាបាទឆ្វេងស្ដាំឆ្វេងស្ដាំពោតែសាឆ្វេងស្ដាំពោតែសាអសពីដល់ប្រជារាស្ត្របាទមានទៅមានខ្មែរថ្ងៃទី1ក្នុងឆាកជីវិតអ្នកអាជីពប្រដាល់មកកីឡាករម៉ូតេសាបានធ្វើឲ្យអ្នកប្រដាល់មកពីអាស៊ីអេសុន បាទគ្រូពេទ្យគ្រូពេទ្យគ្រូពេទ្យបាយធំមក យ៉ាងណា អូយបាយធំមកបងប្អូនបាយធំមក ឆ្ងាយមែនទេបងប្អូនយើងបាទ បដូរកែងគ្នាមកប្រើមួយនេះបាយធំមែនទេបាទកីឡាករអាស៊ាអេសុន ធំដា អូយធំ បាទ មក ខ្ញុំកន្លែងមើលវាធំមែនទេកញ្ញាកដាជាមួយនឹងគ្រូពេទ្យជាមួយភាសាគ្នាគឺថាចង្ការក៏ថាយើងគឺធ្ងន់មែនទេ បន្តការប្រកួតទៀតបានអត់ វ៉ាវឥឡូវកំពុងភាសាបាទញ៉ាំអូ បាទមិនឈប់ការប្រកួតហើយបងប្អូនបាយធំពេកអូយ ត្រឹមតែមួយ បាទមួយទឹកទេបងប្អូនម៉ូតេសា ដូចឲ្យកីឡាករបាទមកភាសាទៅសងអូយមិនក្រំដល់ភ្លេងទៅដល់បាទខ្ញុំបងប្អូនធំណាស់បាទ ធំមកបងប្អូនបាយធំ។